OK អ្នកគ្នាឃើញថាមួយរយៈហ្នឹងគឺល្បីនៅក្នុងការធ្វើរូប sticker ខ្លាំងមែនទែនអញ្ចឹងខ្ញុំសូមបង្ហាញកម្មវិធីមួយគឺយើងប្រើ Gemini AI ដដែលខ្ញុំអត់ប្រើ Chat GPT ទេហើយយើងចូលទៅ Gemini ហើយយើងធ្វើការ log in ធម្មតាហើយអញ្ចឹងយើងដើម្បីយើងចូលមកបានតើយើង log in log អីអស់សិនណាអ្នកគ្នាសារនេះខ្ញុំបង្កើតថ្មីឲ្យអ្នកគ្នាមើលដែរអញ្ចឹងខ្ញុំចាប់ផ្ដើមបូករូបហើយខ្ញុំចូលទៅក្នុង folder មួយដែលខ្ញុំផ្ទុករូបចូល drive E របស់ខ្ញុំហើយខ្ញុំ check ទៅរកឈ្មោះដែលខ្ញុំចង់ឬក៏រូបដែលខ្ញុំចង់ដាក់ណា OK ខ្ញុំចុចទៅលើរូបនោះមួយខ្ញុំ open បន្តមកទៀតខ្ញុំចាប់ផ្ដើម paste prompt មួយហើយ prompt ហ្នឹងគឺខ្ញុំបានតម្លាក់នៅក្នុង Telegram របស់ខ្ញុំដែរជាអ្នកគ្នាអាចទៅយកបានហើយនេះគឺខ្ញុំអត់បានបញ្ចូល sticker ទេអាកន្លែង sticker ទូចទូចនោះណាអ្នកគ្នាបញ្ចូលទៅវានឹងធ្វើតាមរូបហ្នឹងមើលទៅស្អាតដែរក៏ប៉ុន្តែខ្ញុំអត់បានធ្វើទេហើយអ្នកគ្នាចុច submit ទៅឬក៏ចុចបញ្ជូនទៅហើយធ្វើការរងចាំវាកំពុងតែធ្វើរូបអឺ sticker ហ្នឹងឲ្យយើងអញ្ចឹងអ្នកគ្នាធ្វើការរងចាំ OK វាអត់យូរទេហើយខ្ញុំសុំកាត់វីដេអូនោះឲ្យលឿនដែរ OK អញ្ចឹងយើងបានបែបនេះដោយសារតែមើលទៅវាអត់សូវស្អាតទេដោយសារវាអត់ទាន់មាន sticker អីមើលទៅរៀងប្លែករៀងអីចាក់ដោតអីចឹងណា OK អញ្ចឹងយើងទៅធ្វើវិធីសាស្ត្រមួយទៀតហើយមុននឹងធ្វើយើងនឹងធ្វើការ download រូបនឹងមួយសិនយើងមើលទៅហើយយើងអាចសរសេរអាកន្លែង prompt ហ្នឹងក៏អ្នកគ្នាអាចចូលមកកែបានបន្ថែមទៀតដែរ OK ឥឡូវខ្ញុំចូលទៅមួយទៀតខ្ញុំចាប់ផ្ដើមទៅបូករូបមួយទៀតហើយខ្ញុំយករូបអាវខ្មៅនេះម្ដងបន្ទាប់មកខ្ញុំ open ហើយខ្ញុំបូក prompt របស់ខ្ញុំនេះខ្ញុំប្រើ sticker រូបដែលវាត្រូវនឹងអីណា OK អញ្ចឹងយើងចាប់ផ្ដើម generate វាទៅទៀត OK វាកំពុងតែ creating image របស់យើងហើយអញ្ចឹងនេះអ្នកគ្នាពេលដែលយើងប្រើ sticker គឺវាចេញមកបែបខ្ជូតខ្ជូតចឹងណាបាទប៉ះចំមនុស្សខ្ជូតទៀតអញ្ចឹងកាន់តែខ្ជូតទៀតបាទ OK អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអំពីការយើងបង្កើត sticker គឺយើងអាចប្រើឈ្មោះបានហើយប្រើអីក៏បានដែរអ្នកគ្នាសំខាន់យើងសរសេរទៅលើ prompt ហើយនេះគឺជា Telegram របស់ខ្ញុំអ្នកគ្នាអាចចូលមកយកនៅក្នុងហ្នឹងបាន OK អញ្ចឹងខ្ញុំចាប់ផ្ដើមប្រើរូបខ្ញុំម្ដងកុំឲ្យថាប្រើតែរូបស្រីស្អាតអញ្ចឹងណា OK អញ្ចឹងខ្ញុំប្រើរូបរបស់ខ្ញុំខ្ញុំចូលទៅរូបហើយខ្ញុំដូរកន្លែងឈ្មោះដូរអីមួយចំនួនទៅហើយខ្ញុំចាប់ផ្ដើមរករូបរបស់ខ្ញុំសិនចាំមើលរូបរករូបមួយសិនចាំមើលរូបណាដែលខ្ញុំមើលទៅរៀងតំណងចាំខ្ញុំប្រើបើរូបណាអត់តំណងខ្ញុំអត់ប្រើទេព្រោះខ្ញុំជាធម្មតារូបខ្លះវាមាន original រូបខ្លះវាមាន edit ចឹងណាអ្នកគ្នា OK អញ្ចឹង prompt នេះខ្ញុំបង្ហាញអ្នកគ្នាអាចសរសេរបានបែបនេះអ្នកគ្នាដាក់អ្វីក៏បានដែរតាមអារម្មណ៍រីករាយរបស់អ្នកគ្នានេះអ្នកគ្នាមើលតាម prompt នេះទៅហើយវាងាយងាយខ្លាំងមែនទែននៅក្នុងការបង្កើត sticker ហើយខ្ញុំនឹងបង្ហាញអ្នកគ្នារបៀបដាក់ sticker នៅក្នុង chat ឬក៏នៅក្នុង Telegram បន្ថែមទៀតដើម្បីឲ្យអ្នកគ្នាថាបង្កើត sticker មកហើយតែអត់ចេះដាក់ហើយផ្ញើទៅគេទាំងមូលអញ្ចឹងក៏វាអត់កើតដែរ OK អញ្ចឹងពេលដែលយើងដាក់ឈ្មោះវាក៏សួរយើងដែរអញ្ចឹងវាបង្ហាញមកបែបនេះ OK មើលទៅវាamazing ខ្លាំងមែនទែនហើយអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្ណឹងដែរបើឲ្យអ្នកគ្នាកុំភ្លេចបង្កើតហើយ download ហើយកុំភ្លេចតម្លាក់ទៅក្នុង Telegram របស់ខ្ញុំផងថាខ្ញុំបានបង្កើត prompt តាមខ្ញុំអីចឹងណា OK អរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយ។